សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទមីស្ទ័រ IC Channel យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងអតីតប្រធានាធិបតីលោកស្រីផាកនហេធ្លាប់មានគម្រោងធ្វើឃាតបាត់មេដឹកនាំប្រទេសកូរ៉េខាងជើងនៅពេលកន្លងមកនេះអញ្ចឹងយើងឃើញថាមិនដឹងថាគម្រោងរបស់គាត់យ៉ាងណាទេហើយមិនបានសម្រេចសោះឡើយឥឡូវនេះគេត
បាទថាអតីតប្រធានាធិបតីប្រទេសកូរ៉េខាងត្បូងលោកស្រីផាកុនហេធ្លាប់បានរៀបចំគម្រោងធ្វើឃាតមេដឹកនាំប្រទេសកូរ៉េខាងជើងបាទដែលមានឈ្មោះថាលោកគីមចុងអ៊ុនបាទជាហេតុធ្វើឲ្យមានការឆ្លើយតបគម្រាមកំហែងឥតឈប់ឈរពីសំណាក់រដ្ឋាភិបាលនៃទីក្រុងភ្យុងយ៉ាងបាទនេះយើងឃើញហើយដោយសារតែការមានគម្រោងធ្វើឃាតមេដឹកនាំប្រទេសកូរ៉េខាងជើងបានជាប្រទេសកូរ៉េខាងជើងគម្រាមនិងកំទេចចោលតែម្ដងនៃប្រទេសកូរ៉េខាងត្បូងនោះបាទសារព័ត៌មានដែលមានឈ្មោះថា RT បានចុះផ្សាយដោយផ្អែកទៅលើប្រភពកាសែតប្រចាំថ្ងៃរបស់ប្រទេសជប៉ុនថានៅក្នុងឆ្នាំ2015អតីតប្រធានាធិបតីប្រទេសកូរ៉េខាងត្បូងដែលត្រូវបានតុលាការកាត់ទោសនិងដកចេញពីតំណែងដោយសារតែអំពើពុករលួយនោះគឺធ្លាប់បានចុះហត្ថលេខាលើឯកសារដ៏ចម្រុងចម្រាស់មួយបាទនៅក្នុងគោលបំណងផ្លាស់ប្តូរមេដឹកនាំប្រទេសកូរ៉េខាងជើងខណៈដែលទីភ្នាក់ងារចោរកម្មប្រទេសកូរ៉េខាងត្បូងបានត្រៀមខ្លួនបើរួចជាស្រេចនៅក្នុងការអនុវត្តផែនការនេះបាទគូបញ្ជាក់ផងដែរថាបាទគម្រោងធ្វើឃាតរបស់លោកស្រីផាកុនហេបាទគឺជាការរៀបចំដោយឧបតអពរវហេតុបាត់គ្រោះថ្នាក់ដូចជាវាយលួចវាយប្រហារទៅលើរថយន្តរថភ្លើងឬក៏ទីតាំងណាមួយដែលមានវត្តមានរបស់លោកមេដឹកនាំប្រទេសកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនយ៉ាងណាមិញផែនការផ្ដួលរំលំដោយរដ្ឋប្រហារបាត់លោកស្រីត្រូវបានបរាជ័យទៅវិញខណៈដែលតុលាការបាត់និរទេសរូបគាត់ចេញពីតំណែងបាទអញ្ចឹងយើងឃើញថាប្រទេសកូរ៉េខាងត្បូងពីមុនហ្នឹងគឺលោកស្រីដែលមានឈ្មោះថាផាកុនហេគឺគាត់គឺជាអ្នកដឹកនាំប្រធានាធិបតីដែលសារតែមានការពុករលួយបានជាខាងតុលាការប្រទេសគេបាទពិតជាក្រិតក្រមមែនទែនធ្វើការបណ្តេញចេញពីតំណែងហើយនឹងនិរទេសរូបគាត់បាត់ទៅក្រៅថែមទៀតផងបាទអញ្ចឹងយើងឃើញហើយបាទអ្វីដែលមានដឹកនាំធ្វើខុសឬក៏ពុករលួយដែលគេសើបឃើញគឺមានទោសអញ្ចឹងឯងបាទហើយគម្រោងនៃការចង់ធ្វើឃាតទៅលើប្រធានាធិបតីកូរ៉េខាងជើងនោះត្រូវបានអាក់ខានក៏ដូចជាត្រូវបានរលាយតែម្ដងដោយសារតែលោកស្រីម្នាក់នេះបានចុះចេញពីតំណែងហើយបាទអញ្ចឹងយើងឃើញថាប្រទេសកូរ៉េខាងជើងនៅពេលនេះបាទសូម្បីតែសហរដ្ឋអាមេរិកក៏ប្រទេសកូរ៉េខាងជើងមិនមានការព្រឺសម្បល់ដែរដោយសារតែអាវុធទំនើបរបស់ខ្លួននៅពេលកន្លងមកនេះប្រទេសកូរ៉េខាងជើងធ្លាប់បានសាកល្បងគ្រាប់នុយក្លេអ៊ែរជាច្រើនលើកច្រើនសារហើយប្រទេសអាមេរិកក៏មិនហ៊ានប៉ះពាល់ប្រទេសកូរ៉េខាងជើងបានត្រឹមតែគំរាមបាទតាមរយៈសម្ដីតែប៉ុណ្ណោះបាទយើងឃើញថាក្រោយនេះប្រទេសសហរដ្ឋអាមេរិកក៏បានដាក់សម្ពាធទៅលើប្រទេសចិនដែលមានមិត្តភាពស្និទ្ធស្នាលជាមួយនឹងប្រទេសកូរ៉េខាងជើងឲ្យធ្វើការរឹតបន្តឹងចំពោះការនាំចេញនាំចូលបាទយកពុនក៏ដូចជាបញ្ចប់ការនាំចេញនាំចូលនៃផលិតផលរបស់ប្រទេសកូរ៉េខាងជើងជាមួយនឹងប្រទេសចិនហ្នឹងមានន័យថាផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចតែម្ដងនោះបាទគឺជាការដាក់សម្ពាធមួយប៉ុន្តែប្រទេសចិនមិនដឹងថាគាត់ធ្វើយ៉ាងណាទេបាទទី1គឺខាងមិត្តភ័ក្ដិសម្លាញ់បាទទី2គឺខាងសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចមួយដែរអញ្ចឹងយើងឃើញថាប្រទេសចិនកំពុងតែមានការគិតខ្វាយខ្វល់ហើយប្រទេសចិនក៏មិនចង់ឲ្យប្រទេសកូរ៉េខាងជើងមានការអួតក្របដោយឃ្លីអែពេកដែរព្រោះវាអាចប៉ះពាល់ទៅដល់ច្បាប់អន្តរជាតិហើយបើសិនជាមានបញ្ហានោះប្រទេសចិនក៏មិនអាចជួយបានផងដែរដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកទល់ទីបញ្ចប់សូមអរគុណច្រើនសូមជម្រាបលា